បងប្អូនថ្ងៃនេះយើងមានសម្លម្ជូរកូនកាត់គឺសម្លម្ជូរត្រកួននិងប្រលិតបាទជាដំបងចង់ប្រើក៏ដាក់ដាំទឹកពុះរួចរាល់កាត់បងប្រហុកហើយកាត់បងគ្រឿងសព8យ៉ាងដែលសារផុកយើងជាផុកសាច់ចឹងវារលាយឲ្យដាក់អំពិលដាក់ទឹកត្រីដាក់ពីចេងក៏លេគ្រឿងឲ្យរួចស្រេចហើយបាទហើយណាមកខ្ញុំមកជឿបានថតប៉ុណ្ណឹងហើយងាយទេបងប្អូនទឹកពុះហើយគ្រឿងក្រៅដែលយើងដាក់មុននឹងពុះបាទយើងក៏ដាក់ត្រីទៅបាទបងប្អូនកប់តម្កល់អ្វីដែលពិសេសក្នុងផ្លេចគឺស្លឹកគ្រៃបាទបងប្អូនកុំភ្លេចនេះគឺសកម្មភាពមុននឹងស្លហ្នឹងយើងរៀបចំគ្រឿងក្រៅបន្លែយើងបាទគាត់ហាន់មកអបមកមុននោះបាទនេះបេះតកួនបាទតកួននេះរៀងចាស់តិចបាទបងប្អូនទិញមើលវាលើនេះទឹកទៅពុះហើយបាទអាត្រីហើយទាំងគ្រឿងក្រៅនេះនឹងគាត់ប្រភ្លក់បាទគាត់ថាជើទៅជូរឬក៏ជូរអញ្ចឹងយើងខែមតាមនឹងទៅបងប្អូនហើយលើវាក៏ឆ្អិនហើយកុំឲ្យវាលួយត្រីគាត់ក៏ដាក់បន្លែបាទហើយលួចបងម្ទេសពី3ដល់បងប្អូនយើងចំណូលដាក់ច្រើនទៅហើយដល់ពេលយើងដួសដាក់ចានណាយើងញិចពេលយើងញ៉ាំទៅក៏បានឬក៏យើងអត់ចេះទេតែកូនញ៉ាំជាមួយអីយើងក៏ញិចទៅបាទតែបើម្ជូរមានប៉ុណ្្នឹងឲ្យបងប្អូនអូអានេះគាត់អ្នកញ៉ាំម្ជូរបាទបានឃើញ7ដាក់ស្លម្ជូរណាយើងឲ្យគាត់2គីឡូហ្នឹងលាយគ្រឿងបាទហូបជាម្ជូរឥឡូវនេះសម្លម្ជូរយើងពុះមែនតើហើយគឺពុះជាលើកទី2បន្ទាប់ពីដាក់គ្រឿងក្រៅបន្លែចប់សពគ្រប់បាទហើយក៏បំអមចូលគាត់បំចូលបាទបងប្អូនសូមរីករាយ